សូមព្រះជាម្ចាស់ជួយការពារផងខ្ញុំមានកូនប្រុសតែម្នាក់គត់ប៉ុន្តែគេមិនព្រមទទួលការបដៅសោះម្ល៉េះហើយខ្ញុំនិងស្វាមីរបស់ខ្ញុំពិតជាមានការពិបាកចិត្តណាស់ព្រះជាម្ចាស់ពេលនេះសូមព្រះជាម្ចាស់ប្រទានកូនស្រីម្នាក់ទៀតមកឲ្យខ្ញុំខ្ញុំម្ចាស់គិតថាបើសិនជាគេមានបងប្អូនលេងជាមួយគេនោះគេច្បាស់ជាឆាប់ភ្លាមទៅលោកគ្រូ យើងឆប់ធ្វើស្អីបើឯងគ្រាន់បើដេញមកអើយដេញមកអេណែណែណែអេអើយ លោកគ្រូលោកគ្រូមានជំងឺលើសឈាមមិនអាចញ៉ាំជើងមាន់ទេណាឲ្យញ៉ាំ ជាច្រើនឆ្នាំមកនេះយើងមិនដែលបានស៊ីស្អីទេឯងមិនឃើញមុខយើងទេឯពេលនេះគៀបយើងហាមិនចង់រួចហើយតើឯងមានយល់អារម្មណ៍យើងទេទោះបីជាព្រះបោថ្ងៃនេះក៏ដោយក៏យើងត្រូវតែស៊ីវាដែរ ព្រះជាម្ចាស់ផ្ដើមមហិទ្ធិរាជ ទៅអាយ៉ាអុយអឺអាយ៉ាអាយ៉ាខ្លោចអស់លីងហើយអើយសងវត្តវត្តជើងវត្តយើងខ្លោចអស់លីងហើយ ដូចជាការយល់សប្តិរបស់ខ្ញុំមានន័យថាទ្រង់បានប្រទានកូនរបស់ខ្ញុំ សងវត្តវត្ត ឆ្លាតណាស់មានស្នាដៃល្អឆ្លាតពិតជាគួរឲ្យស្រឡាញ់ណាស់ហើយថែមទាំងគួរឲ្យចូលចិត្តប្រតិចាខ្ញុំយកកូនម្នាក់នេះចុះ ហ៎អឺ អអឺខ្ញុំអត់មានកំណត់អីទេសុំទោសកំណត់របស់ខ្ញុំគឺខ្ញុំចង់យកកូននេះទៅ ចង់ចិញ្ចឹមសងវត្តវត្តបាន ទេហ៎ អេណែអាយ៉ាណែសិស្សសម្លាញ់បើតាមការទូទាយរបស់គ្រូក្បួនខ្នាតបានគិតដល់ម្ចាស់សំណាក់អ្វីត្បិតតែគ្មានវាសនាជាមួយនឹងកូនប្រុសប៉ុន្តែមានវាសនាជាមួយនឹងកូនស្រីថែមទាំងដែលคล้ายទៅជាប្រនាងនៅក្នុងគ្រួសារមួយនេះទៀតហើយវាសនារូបរាងរបស់ឯងត្រូវតែទៅជួយគេឆេះ ប៉ុន្តែខ្ញុំមានម៉ាក់ហើយ ម្ដាយរបស់ឯងឆាប់ទៅពេកបានជាផ្ដែផ្ដាំឲ្យយើងមើលថែឯងពេលនេះដល់ពេលវេលាឯងមាននិស័យគួរដល់ពេលមើលថែគេហើយ សូមអញទុកចិត្តចុះមីងនឹងទុកឯងដូចជាកូនស្រីបង្ការរបស់មីងនៅតាមបានទេបើខ្ញុំទៅបាត់បាននរណាមើលថែលោកគ្រូខ្ញុំអេខ្ញុំខ្ញុំឲ្យព្រះមាននាទីនេះទៅគ្រូរបស់ឯងចុះមិនត្រឹមតែប៉ុណ្្នឹងទេមួយខែខ្ញុំឲ្យគាត់100000ទៀតណា បើសិនជាបងអូនពេញនិយមក្នុងការញ៉ាំជាមួយនឹង collagen ឬក៏កំពុងតែស្វែងរកជាមួយនឹង collagen ណាដែលល្អមានគុណភាពហ្នឹងមិនគួរមើលរំលងទេជាមួយនឹង collagen យ៉ាសកា tripeptide ដោយសារតែ collagen យ៉ាសកា tripeptide នេះជាប្រភេទ collagen ដែលបានឆ្លងកាត់បច្ចេកវិទ្យាថ្មីហើយក៏ជាបច្ចេកវិទ្យាទំនើបចុងក្រោយគេបង្អស់ដែរក្នុង collagen យ៉ាសកា tripeptide ផ្ទុកកម្រិត mg រហូតដល់48000 mg វាថែមទាំងជា ហ៎កុំយល់ច្រឡំអីលោកគ្រូរបស់ខ្ញុំគាត់អាយុច្រើនហើយនៅមានកិច្ចការដែលត្រូវធ្វើទៀតខ្ញុំមិនអាចទុកគាត់ចោលទេ វ៉ាន់វ៉ាន់ណែអាពេលនេះយើងចេះមើលថែខ្លួនឯងហើយណា ណែឯងឃើញទេកន្លែងដែលឯងធុញទ្រាំអើយខូចខាតដែលបានជួសជុលជាច្រើនឆ្នាំហើយនិស័យយើងជាគ្រូឯងចប់ត្រឹមនឹងហើយទៅចោះ មីងស្រឡាញ់ឯងខ្លាំងណាស់ដឹងអត់បាទអញ្ចឹង អេឆាប់ទៅឆាប់ទៅ អញ្ចឹងក៏បាន អេអាឯងទៅហើយអើយវ៉ាន់វ៉ាន់ឲ្យគ្រូមិនដាច់ចិត្តជាមួយឯងទេវ៉ាន់វ៉ាន់សង្ឃឹមថាឯងចុះទៅលើភ្នំហើយ អាចសំបំណងស្វែងរកនៅអ្វីខ្លួនឯងខ្វះខាត និងធ្វើឲ្យគ្រួសាររបស់ឯងមានភាពកក់ក្ដៅ នេះជាផ្ទះមីងណាកូន ណែអាយអាយ លោកគ្រូគូ លោកស្រីខ្ញុំបង្រៀនលោកប្រុសតូចខ្ញុំទៅលេងរួចហើយទៅរកអ្នកថ្មីទៅខ្ញុំទៅលេងរួចហើយ នេះជាមេរៀនដែលឯងទទួលបានជាលើកទី1ចង់មកបរៀនយើងមែនទេត្រឡប់ទៅរៀន500ឆ្នាំទៀតទៅតោះអ่ะបច្ចាម៉ាក់មកវិញហើយអីលោកគ្រូបាននិយាយថាខ្ញុំមាននិស្ស័យជាមួយគេយ៉ាងម៉េចទៅបើគេម្នាក់នេះជាក្មេងចន្លោះបើសោះហ្នឹងម៉ាក់ហើយចុះមីមួយនេះវាមកពីណាហ្នឹងម៉ាក់កូនប្រុសកុំខ្វះការគួរសមឲ្យសោះគេឈ្មោះថាសុងវ៉ាន់វ៉ាន់កូនត្រូវហៅគេថាបងស្រីវ៉ាន់ពេលនេះគេមិននៅជាមួយយើងដូច្នេះថ្ងៃក្រោយឯងត្រូវតែរៀនសូត្រតាមគេណាដឹងអត់អេវ៉ាន់វ៉ាន់ណាមីងសុំទោសផងចោះកូនរបស់មីងណាគេមានចរិតតម្រើសណា ដូច្នេះថ្ងៃក្រោយជួយបដៅគេអាមីងផងណាកូនណាម៉ាក់ហើយម៉ាក់ព្រោះតែចង់បដៅខ្ញុំវិធីស្អីក៏ម៉ាក់ធ្វើដែរមែនទេហឹមមិនត្រឹមតែប៉ុណ្ណឹងទេលើកនេះតរកគេមកបដៅខ្ញុំរកណាមិនរកទេតរកចាំអ្នកសុំទៀនកូនប្រុសហើយដូច្នេះហើយអ្នកមីងចង់យកខ្ញុំមកអញ្ចឹងគឺព្រោះតែចង់ឲ្យខ្ញុំបដៅគេតាវ៉ាន់វ៉ាន់មិនហ្នឹងកូនអត់អីទេមិនអីទេសុំវ៉ាន់វ៉ាន់បើឯងបានចំទៅហើយគឺមានតែស្ដាប់តាមអ្នកមីងត្រូវតែបដៅកូនគាត់ឲ្យណានេះម្ដងវ៉ាន់វ៉ាន់យើងឃ្លានហើយឯងទៅធ្វើអីឲ្យយើងហូបបន្តិចមកកូនប្រុសជ្រុលពេកទេ ការរួមបញ្ចូលគ្នាជាមួយនឹងអានុភាព3យ៉ាងរបស់អាស៊ីតអាមីណូដែលមានម៉ូលេគុលតូចល្អិតខ្លាំងមែនទែនបានធ្វើឲ្យយ៉ាស្កា collagen tripeptide ក្លាយទៅជា collagen ដែលមានឥទ្ធិពលយ៉ាងខ្លាំងក្លានិងមានសមត្ថភាពជ្រាបចូលទៅកាន់កោសិកាស្បែកបានយ៉ាងជ្រៅនិងលឿនជាង collagen ធម្មតាគុណនឹង10ជាហេតុធ្វើឲ្យយើងញ៉ាំទៅឆាប់ទទួលបានប្រសិទ្ធភាពខ្ពស់ស្បែកសភ្លឺថ្លាសហាប់តឹងណែនបែបមានសំណើមតាំងពីញ៉ាំជាមួយនឹងប្រអប់លើកដំបូងកត្តាទាំងអស់នេះហើយដែលធ្វើឲ្យអតិថិជនរបស់យ៉ាស្កា collagen បានញ៉ាំហើយគឺត្រឡប់មកឲ្យ feedback គ្រប់គ្រប់គ្នាតែម្ដងបន្ទាប់ពីបានញ៉ាំជាមួយនឹងយ៉ាស្កា collagen ហើយសង្កេតឃើញថាក្រចកដែលតែងតែមានសភាពពុកផុយក្លាយមកជាក្រចកដែលមានភាពរឹងមាំនិងដុះលូតលាស់បានល្អកាត់បន្ថយបញ្ហាសក់ជ្រុះជួយឲ្យសក់របស់យើងដុះលូតលាស់បានលឿនមិនត្រឹមតែប៉ុណ្ណោះទេសម្រាប់បងបងស្រីស្រីពេលមករដូវមានការឈឺចុកចាប់រដូវមកកក់ដុំដុំគឺជួយសម្រួលបានល្អខ្លាំងមែនតើកាន់តែពិសេសញ៉ាំតែមួយថ្ងៃមួយដបនឹងជួយបង្កើនថាមពលនៅក្នុងរាងកាយនិងបំពេញជាតិទឹកបានយ៉ាងល្អដែលជាហេតុធ្វើឲ្យស្បែកដែលមានសភាពយាធ្លាក់មុខមូនជាំស្នាមអាចរយប្រែមកជាស្បែកដែលសភ្លឺទន់មាត់អាឡងនិងសហាប់តឹងណែនបែបធម្មជាតិក្នុងការញ៉ាំជាមួយនឹងយ៉ាសកែ collagen tripeptide ដែលមានកម្រិត mg ខ្ពស់រហូតដល់48,000 mg គឺជាជម្រើសដ៏ល្អសម្រាប់សុខភាពនិងសម្រស់ឲ្យកាន់តែក្មេងជាងវ័យ។